ជីវិតអីហ្នឹងហ៎ជីវិតអីបានប្រកបតាកណាបានប្រកបពាក្យអាThank you.
ជំនឿអីហ្នឹងហ៎ជំនឿអីបានប្រកបតាកណាបានប្រកបពាក្យអាជំនឿគេបោះចោលតែឡំមកคืออันนี chút mà ai